ថ្ងៃនេះខ្ញុំទម្លាយការប៉ັດអ្នកដែលអាចធ្វើឲ្យខ្ញុំស្រឡាញ់គ្នាដល់សប្តាហ៍ថ្ងៃបានគឺលោកឆតសវណ្ណរាជចា សង្ស័យទៅផ្ទះបាត់ហើយមិនដឹង ទៅផ្ទះក៏ប្រកាសដែរនិយាយទៅរឿងនេះលាក់ក្នុងចិត្តយូរហើយណាបងរីអើយបងចាទៅថ្ងៃអូចាអូបងរីមកហើយសុំមែនដែរអឺ អរគុណអរគុណអរគុណ មកឥឡូវសុំ បាទ សុំអារម្មណ៍មែនដើរតិចជួយយកក្បាលជ្រូកឲ្យអត់ធុកឲ្យបងចាសុំអារម្មណ៍ ថ្ងៃនេះបងសប្បាយចិត្តមែនតើឃើញបងទាំងពីរនេះមានថ្ងៃដែលអ្នកទាំងពីររងចាំហើយសម្រាប់បងធ្លាប់សន្យាថាបើសិនជាថ្ងៃណាមួយកាប់ទៅអត់ទេកាប់ទៅខ្ញុំអត់ទៀមទេតែថ្ងៃណាមួយដែលឯងថត pre wedding ក៏ឯងទៅថតនៅផ្ទះបងព្រោះដោយសារតែពីរអ្នកគាត់ស្គាល់គ្នាដំបូងហ្នឹងគឺតែញ៉ាំអីនៅផ្ទះខ្ញុំជុំគ្នាហើយបន្ទាប់មកក៏ស្គាល់គ្នា បងរៀននិយាយតាក្រៅក្រៅបានកុំនិយាយក្នុង ហូហេតុអត់ដឹងប្អូនឯងស្រីយកចិត្តនាំប្រុសមក អត់ទេធម្មតាតែដោយសារតែអឺមកញ៉ាំអីផ្ទះបងប្រុសបងបងគឺជាបងប្រុសឯងអញ្ចឹងទៅញ៉ាំអីជុំគ្នាគ្នាច្រើនមែនតើអញ្ចឹងទៅក៏ស្គាល់គ្នាហើយបាទស្អាតហើយសប្បាយចិត្តបាទ សុំតោបងឯងតារាមែន តែមិនអូន បងបងបងនេះឆតសមាធិបងនេះតែបើផឹកបងនេះដេវីតជីអត់បងដេវីតជីអូយបងឯងល្បីល្បីឯណា បងព្រឹកឥឡូវក៏នៅតែស្អាតដែរបង តែពួកមីអូននេះធ្វើម៉េចបានចូលលូកខ្លួនតិចហី តើឥឡូវអ អរគុណឥឡូវថ្ងៃនេះជូនពរដល់បងប្អូន បាទ ទាំងពីរនាក់ជូនពរដេវីត បាទ ដូចជាបុព្រឹកអ្វីដែលយើងពងអ្វីដែលយើង បាទ ចង់បានឥឡូវថ្ងៃនេះបានសម្រេចហើយ បាទ សូមឲ្យបងប្អូនជួបតែសុភមង្គល បាទ ហើយឆាប់មាន baby girl ឲ្យ Albert ណា បងប្អូនទាំងអស់ អរគុណ គ្នាឥឡូវកុំតន់ណាចោះតន់អ្នកអ្នកភ្លេងនៅហ្នឹងខ្ញុំសុំច្រៀងបទប្រចាំតកមកបងតោះស្ដាអូខេអូយខ្ញុំទៅកាត់សេតគេហ៎ នៅរំទាំងអស់គ្នានៅនឹង បងប្អូនទាំងអស់គ្នាបើសិនជាចង់សប្បាយយើងអាចឡើងមករំលេងបានយើងនឹងជួយជាមួយនឹង DJ Soda អេអ្នកទាំងអស់គ្នាថតរូបអាថតរូបតាលើកដៃឡើងលើខ្ពស់ៗ One, two, 2 3បាទម្ដងទៀត1 2